បាលខេត្តកំពង់ចាមលោកគួយចម្រើនបានអញ្ជើញចុះសាកសួរសុខទុក្ខប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់និងមានការចែកអំណោយដល់ជនរងគ្រោះផងដែរអប្សរាណេតរាយការណ៍ពីខេត្តកំពង់ចាមបាក់ចាំងទលី217ម៉ែត្រនៅប្រជាពលរដ្ឋរងគ្រោះដោយទឹកជំនន់ជិត500គ្រួសារនៃ3ភូមិក្នុងឃុំកោះសត្តិនខេត្តកំពង់ចាមបានទទួលអំណោយកាកបាទក្រហមកម្ពុជាខេត្តនិងបានទទួលការសាកសួរសុខទុក្ខពីសំណាក់លោកអភិបាលខេត្តជាថ្មីម្ដងទៀតនាថ្ងៃទី13ខែសីហានេះភូមិទាំង3នោះរួមមានភូមិទី6ភូមិទី10ភូមិទី11នៃឃុំកោះសត្តិនស្រុកកោះសត្តិនខេត្តកំពង់ចាមលោកអភិបាលខេត្តកំពង់ចាមលោកគួយចម្រើនបានមានប្រសាសន៍លើកឡើងថាការនាំយកនូវអំណោយជាស្បៀងអាហារនិងគ្រឿងឧបភោគបរិភោគនិងថវិកាមកជូនប្រជាពលរដ្ឋរងគ្រោះចំនួន486គ្រួសារនៅពេលនេះគឺដើម្បីចូលរួមចំណែកដោះស្រាយជីវភាពរបស់ប្រជាពលរដ្ឋបានមួយកម្រិតគឺសំដៅការអភិវឌ្ឍរួមចំណែកលើកកម្ពស់ជីវភាពរបស់បងប្អូនឲ្យកាន់តែល្អប្រសើរថែមទៀតបើទោះបីសម្ភារៈថវិកានេះមិនបានបំពេញតម្រូវការរបស់បងប្អូនក៏ពិតមែនប៉ុន្តែក៏អាចដោះស្រាយបានមួយកម្រិតផងដែរលោកអភិបាលខេត្តក៏បានផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវមានការប្រុងប្រយ័ត្នខ្ពស់ចំពោះសុវត្ថិភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារខណៈរដូវនេះមានភ្លៀងធ្លាក់លាយឡំជាមួយនឹងខ្យល់ផ្គររន្ទះដែលបង្កឲ្យមានគ្រោះថ្នាក់លោកថាបើបងប្អូនកើតមានបញ្ហាអ្វីកើតឡើងនៅក្នុងគ្រួសារត្រូវរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានដែលនៅជិតជាមួយនឹងបងប្អូនផ្ទាល់ដើម្បីឲ្យក្រុមការងារចុះជួយបងប្អូនបានឆាប់រហ័សនិងទាន់ពេលវេលាលោកអភិបាលខេត្តកំពង់ចាមក៏បានពំនាំការសាកសួរសុខទុក្ខពីសំណាក់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដោយស្នើដល់អាជ្ញាធរត្រូវតែជួយសង្គ្រោះប្រជាពលរដ្ឋគ្រប់ពេលវេលាមិនប្រកាន់ពូជសាសន៍ពណ៌សម្បុរអ្វីឡើយគឺជួយសម្រាលនៅទុក្ខលំបាករបស់ប្រជាពលរដ្ឋរហូតដល់ពេលទឹកស្រកទៅវិញនិងត្រូវបន្តផ្គត់ផ្គង់ឬផ្ដល់នូវស្បៀងសម្ភារៈប្រើប្រាស់ដល់បងប្អូនប្រជាពលរដ្ឋឲ្យបានគ្រប់គ្នាព្រោះថាផលដំណាំមួយចំនួននិងលំនៅឋានរបស់ពលរដ្ឋត្រូវបានខូចខាតផងដែរបើតាមរបាយការណ៍របស់មន្ត្រីគ្រប់គ្រងគ្រោះមហន្តរាយខេត្តបានបញ្ជាក់ឲ្យដឹងថាគិតត្រឹមថ្ងៃទី13សីហានេះមានមនុស្សចាស់ក្មេងចំនួន10នាក់ហើយដែលត្រូវបាត់បង់ជីវិតដោយសារការលង់ទឹកគ្រាដែលមានការជន់លិចនៅក្នុងខេត្តជាប់ដងទន្លេមេគង្គកន្លងមកការស្លាប់មនុស្សនេះមាននៅក្នុងស្រុកកំពង់សៀមស្ទឹងត្រង់បាត់ធាយព្រៃឈរកងមាសនិងក្រុងកំពង់ចាមសេចក្តីរាយការណ៍ដដែលបានបញ្ជាក់ថាមកទល់ពេលនេះមនុស្សជិត 2,000 នាក់និងសត្វពាហនៈជិត 2,000 ក្បាលផងដែរត្រូវបានចម្លៀសទៅកាន់ទីទួលសុវត្ថិភាព12កន្លែងផ្សេងគ្នាខណៈដែលទឹកចំនួនកំពុងយាយីស្រុកចំនួន9ក្នុងចំណោមស្រុកក្រុងទាំង10នៅក្នុងខេត្តដែលធ្វើឲ្យប៉ះពាល់ប្រជាពលរដ្ឋជាង 20,000 គ្រួសារដំណាំកសិកម្មជាង 5,000 ហិកតាវត្តអារាមសាលារៀនមណ្ឌលសុខភាពផ្លូវស្ពាននិងការបង្កការបាក់ច្រាំងទន្លេផងដែរសូមបញ្ជាក់ដែរថាគិតត្រឹមថ្ងៃទី13ខែសីហានេះកម្ពស់ទឹកទន្លេមេគង្គខេត្តកំពង់ចាមគឺមានកម្ពស់15កណ្ដកសញ្ញា20ម៉ែត្រធៀបនឹងម្សិលមិញគឺស្រកចុះ0កណ្ដកសញ្ញា05ម៉ែត្រគ្រាដែលកម្រិតប្រកាសសន្និគឺ15កណ្ដកសញ្ញា20ម៉ែត្ររីកាពីខេត្តកំពង់ចាមហៀងអ៊ីមហ៊ុយអប្សរ៉ាណេត